ង្គ្រាមរយៈពេល5ថ្ងៃថ្ងៃទី24ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2025តំបន់ជាច្រើននៅតាមបណ្ដោយព្រំដែនកម្ពុជាថៃមានសំណល់យុទ្ធភ័ណ្ឌពីសង្គ្រាមជាច្រើនជាក់ស្ដែងនៅថ្ងៃទី1និងថ្ងៃទី2ខែធ្នូឆ្នាំ2025នេះកម្លាំងអង្គភាពស៊ីម៉ាក់បានបោះសម្អាតតំបន់រងផលប៉ះពាល់ដោយសារសង្គ្រាមដែលជាតំបន់ក្របបែកចង្កោមស្ថិតនៅភូមិតំបន់សែនជ័យឃុំគោកមូនស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យដែលបានរុករកឃើញគ្រាប់បែកចង្កោមចំនួន25គ្រាប់ប្រភេទ M46 ដែលបាញ់ចេញពីគ្រាប់កាំភ្លើងធំ155មីលីម៉ែត្រសូមបញ្ជាក់ថាក្រៅពីអនុសញ្ញាអន្តរជាតិនៃការហាមឃាត់ការប្រើប្រាស់អាវុធនុយក្លេអ៊ែរមានអនុសញ្ញាអន្តរជាតិសំខាន់សំខាន់ចំនួន3ទៀតត្រូវបានអន្តរជាតិរួមគ្នាហាមឃាត់និងរឹតបន្តឹងហាមប្រើប្រាស់ក្នុងការធ្វើសង្គ្រាមក្នុងនោះរួមមាន1អនុសញ្ញាអន្តរជាតិហាមឃាត់ការប្រើប្រាស់អាវុធគីមីដែលភាគីកម្ពុជានិងភាគីថៃជារដ្ឋភាគីទី2អនុសញ្ញាអន្តរជាតិហាមឃាត់ការប្រើប្រាស់គ្រាប់បែកចង្កោមដែលភាគីកម្ពុជានិងភាគីថៃមិនមែនជារដ្ឋភាគីក៏ប៉ុន្តែកម្ពុជាមិនបានប្រើប្រាស់ក្នុងសង្គ្រាមជាមួយថៃឡើយរីឯថៃបានប្រើប្រាស់មកលើប្រទេសកម្ពុជាទី3អនុសញ្ញាអន្តរជាតិហាមឃាត់ការប្រើប្រាស់គ្រាប់មីនប្រឆាំងមនុស្សប្រទេសកម្ពុជានិងប្រទេសថៃជារដ្ឋភាគីឆ្លៀតក្នុងឱកាសនេះអង្គភាពស៊ីម៉ាសូមអំពាវនាវដល់ពលរដ្ឋនៅតំបន់រងផលប៉ះពាល់ដោយសារសង្គ្រាមជាមួយថៃទាំង77ភូមិនៅខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតជាមួយប្រភេទគ្រាប់បែកចង្កោមដែលជាសំណល់សង្គ្រាមថ្មីៗនេះគួររំលឹកផងដែរថាកាលពីថ្ងៃទី25ខែតុលាឆ្នាំ2025កន្លងទៅនេះមានកុមារាម្នាក់អាយុ10ឆ្នាំបានផ្ទុះគ្រាប់បែកចង្កោមបែបនេះស្លាប់និងឪពុករងរបួសធ្ងន់ធ្ងរ។